ឧបត្ថម្ភកម្មវិធីផ្ដាច់មុខដោយអបអសាទរស្រាបៀវឌ្ឍនៈបន្តឈ្នះពានរង្វាន់បញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពិសាដោយការទទួលខុសត្រូវស្រទុនស្រស់ស្រាយទាំងអស់គ្នាវឌ្ឍនៈព្រីមៀមឡៃពិសាដោយការទទួលខុសត្រូវស្វាគមន៍ជាបន្តមកកាន់កម្មវិធី The Ball Song Cambodiaលោកជួយជំនួយការគូសគីជំនួយការសុំអរគុណដល់មកចាប់បឋមកម្មវិធីផ្ដាច់មុខដោយអបអរសាទរទាំងអស់គ្នាស្រាបៀវឌ្ឍនៈប្រឡាងពីស្រូវសិលិសុទ្ធបន្តឈ្នះមេដាយមាសបញ្ជាក់ពីគុណភាពអន្តរជាតិ3ឆ្នាំជាប់ជាប់គ្នាពីស្ថាប័នមកនឹងសិក្សាឆ្នាំ2022 2023និងឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដោយការទទួលខុសត្រូវអបអរសាទរវឌ្ឍនៈព្រីមៀមបៀជាប់ជាស្រាបៀចំណោមស្រាបៀកំពូលទាំង5លំដាប់ថ្នាក់ពិភពលោក Top 5 in the World សម្រាប់ពានរង្វាន់ Prize of the Jury 2024នៃស្ថាប័ន Mon Selection ដែលជាពានរង្វាន់ដ៏អស្ចារ្យបំផុតចម្រាញ់យកម៉ាកសញ្ញាស្រាបៀតែ5ប៉ុណ្ណោះក្នុងចំណោមរាប់រយម៉ាកសញ្ញាទូទាំងពិភពលោកដែលបានដាក់ស្នើទៅស្ថាប័ន Mon Selection ឆ្នាំ2024អរជាវឌ្ឍនៈព្រីមៀមបៀសូមពិសារដល់ការទទួលខុសត្រូវសូមអរគុណដល់ Dragon Premium Dark Beer និង Dragon Nitro Dragon Beer ផ្ដល់សេវាជាមួយ Dragon សូមពិសារដោយការទទួលខុសត្រូវសូមអរគុណដល់ Dragon Nitro Dragon Nitro គឺជាក្រាស់ Beer ទឹកខ្មៅប៉ុណ្ណឹងរួមបញ្ចូល Nitrosen ដំបូងគេនៅក្នុងប្រទេសកម្ពុជាផលិតឡើងតាមបច្ចេកវិទ្យាថ្មីចុងក្រោយមានពពុះហ្វូមតូចៗយ៉ាងច្រើនកំហាប់ខាប់និងគ្រីមពណ៌ត្នោតយ៉ាងក្រាស់ដែលធ្វើឲ្យ Dragon Nitro មានរសជាតិកាន់តែសម្បូរបែបក្លិនឈ្ងុយពិសេសនៅឆ្កាញ់ចប់មាត់ Class A Dragon Nitro អត់តិចមុននឹងកោះគម្របដោះដើម្បីទទួលបានរសជាតិដ៏សម្បូរបែបត្រាកិនបៀផ្ដើមសបាយជាមួយត្រាកិនសូមពិសារដោយការទទួលខុសត្រូវអាណានអាណាយជឿលើពួកគាត់ឬក៏ជឿខ្លួនឯងអ្នកខ្ញុំជឿជាងគឺពូបងប្រាប់ហើយពូអូខេពូអីឡើយជឿជាងហើយបើនិយាយថាក្នុង production គឺគាត់មានសាច់ដុំអត់ច្រេះច្បាស់ហើយបងជឿដល់ជឿជាងដូរអត់ដូរអត់ចប់អត់ដូរទេចាប់ហើយតាណានចាប់ហើយខ្ញុំអាយកាពីណាដែលគេត្រូវគ្នាចង់ទាមទារគេថាមិនសាសមចង់ត្រឹមក្បែរកំណោមួយអារម្មណ៍ទស្សនៈខ្ញុំគ្រាន់នឹងបន្លប់ឈឺគបជាស្នេហ៍នៅក្រៅផ្លូវការតែគឺសាជាសាកាត់លើក្នុងទ្រូងក្នុងខ្លួនបានមិនស្រួលឈឺដូចមានគេចាប់ទូជារឿងលឹកដំបងដោយទោគ្រប់ស្លៀកថាគុំដោលេងហើយលៃមែនជាចាប់ប្រដកខ្ញុំទួលអរគុណមេរៀនល្អខ្ញុំគុំរនឹងស្គាល់តែអូនបានផ្ដល់ឲ្យយ៉ាងស្ងាត់ឈឺចាប់ក៏ស្ងាត់ធ្វើជាស្នេហ៍នៅក្រៅផ្លូវការតែឈឺផ្សាឈឺផ្សាកាត់ទៅក្នុងទ្រូងក្នុងគុកបាមិនស្រួលឈឺដូចមានគេចាប់ទូជារឿងជប់ដំបងដោយតើព្រោះស្នេហាថាគុំដូលេងអីលើមែនជាចាប់បាត់រកខ្ញុំទួលអូគុំមេរៀនល្អខ្ញុំគុំរនឹងស្គាល់ផ្លូវបាប់ដល់ហើយយ៉ាងស្ងាត់ឈឺចាប់ក៏ស្ងាត់
ក៏គេជឿខ្ញុំអញ្ចឹងអរេអាគេគេមកពស់ខ្លាំងនេះមនុស្សស្រីដែលត្រាំដែលមើលសត្វពស់ខ្លាំងអស់ពឹសហ៎មិនអើអូដែរអស់ស្ទើពស់ឋានប្រមុខស្អាតពឹសជាងគេគឺពស់ឋានឯងចាជាអស់លីងឥឡូវអស់លីងប្រាប់គេធေါ်គុំចំណាយគុំពេលវេលាទាំងឈ្មោះទាំងតឹងអេខាងណាអាគេគូត្រង់លឹងសំបីតែយកវាបញ្ឆាត់ហ្មងចុះឡើងបងសាំងក៏កប៊ីក្បាលណាបើនិយាយមែនទេទៅទាំងស្រុងហ្មងបាទអត់ទេអាចឲ្យកន្លែងការពឹកក៏ត្រូវកុហកក៏ប្រាប់ភ្លឹងឯងគេកោតតារាកំផៃអាខ្ញុំប្រាប់គាត់ត្រង់ទៅទាំងអស់ព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំផតគេអត់ជឿបូនប្រុសនឹងក៏ត្រង់ដែរនោះត្រង់ភ្លឹងដែរនោះអត់ជឿមូលហេតុណាបងដោយសារពួកគាត់ថានៅក្នុង production ហើយខ្ញុំគាត់ថាប្រហែលជាមកជាធីមអញ្ចឹងប្រហែលជាតារាក្រៅជញ្ជាំងគឺក្នុងផលិតកម្មមួយគ្នាដល់ពេលគាត់ស្មានតែដៃទូគេពូនេះតែពេលដែលដឹងថាជួបក្នុងកម្មវិធីរបស់យើងហើយជួបជាមួយឋានន្តអារម្មណ៍មិនដែរបាទគឺថាដូចការនិយាយមុនមកអញ្ចឹងគឺតែសារអីពួកខ្ញុំពីរនាក់គឺកម្រសូវបានជួបគ្នាបាទអញ្ចឹងលហើយលើកទី1ដែលបានមកបាទមកចូលរួមនៅក្នុងកម្មវិធីនេះផងដែរបាទគឺថាមានអារម្មណ៍ថាសប្បាយរីករាយបាទបានជួបជាមួយនឹងបងប្អូនបាទសិល្បករជើងថ្មីបាទផ្ដាំជំរាបសួរអ្នកម្ដាយផងបាទជូនពរឲ្យគាត់សុខភាពល្អបន្តនៅតែឲ្យមានភាពកក់ក្ដៅដល់កូនកូនហើយសាក់ផ្ទាល់មានត្រៀមអីថ្មីសម្រាប់ឆ្នាំថ្មីដែរទេខ្ញុំត្រៀមសម្រាប់ចិត្តភ្ជុំនេះបាទអូបាទចិត្តភ្ជុំហើយក៏ខ្ញុំមានបទចម្រៀងមួយបទសម្រាប់ដូចថាខ្ញុំសរសេរខ្លួនឯងសម្រាប់អ្នកម្ដាយត្រៀមទៅបោះបាយបិណ្ឌមើលខ្លួនអាចបោះអញ្ចឹងប្រមោលោកវងតាណាន់ទីមិនត្រឹមត្រូវទេអូខេកន្លងហើយអរគុណសម្រាប់ការជួបរួមរបស់លោកអ្នកដែលជាអ្នកទស្សនាយ៉ាងច្រើនកកច្រើនខេហើយជឿជាក់លោកអ្នកបានទទួលសប្បាយហើយនិងសប្តាហ៍ក្រោយរងចាំបន្តថាតើអ្នកណានឹងជួបរួមមានអ្វីកើតឡើងខ្លះហើយក៏សូមអរគុណដល់តារាគ្រប់ជួបទាំងអស់ដែលបានជួបរួមព្រមទាំងតារាបោកគេមិនជឿបោកគេមិនជឿសំខាន់គឺខ្ញុំមានភាពស្មោះត្រង់អូខេនៅតែមុខអឺឌឺថាខ្លួនឯងអស្ចារ្យទៀតបាទដែលបានជួបរួមបង្កបង្កើតបរិយាកាសសប្បាយរីករាយអរគុណច្រើននៅពេលនេះខ្ញុំជួបរួមកោសូមជម្រាបលាPlus បណ្ដុំនៃការកំសាន្តគ្រប់ទីកន្លែង